សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនទាំងគ្នាអំពីរបៀបរកលុយអនឡាញហើយនេះគឺខ្ញុំនឹងរៀនរកលុយអនឡាញតាម Admob អញ្ចឹង Admob គឺជាអ្វីខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាខ្ញុំយកប្រាប់ថាតើយើងបានលុយតាមណាហើយយើងធ្វើមិនទៅអញ្ចឹង Admob គឺជាកម្មវិធីរបស់ Google ដែរមានន័យថាវាជាប្រព័ន្ធរបស់ Google ដែរអញ្ចឹងនៅ Admob គឺដូចជា YouTube ដែរប៉ុន្តែគ្រាន់តែវិស័យវាខុសគ្នាមួយគឺខាងវីដេអូមួយគឺខាង application អញ្ចឹង Admob គឺនៅពេលយើងរកលុយតាម Admob យើងក៏បើកលុយតាម AdSense ដែរមិនមែនយើងទៅបើកតាម Admob ទេគឺយើងបើកតាម AdSense ដូចគ្នាដូចជាតាម YouTube ដែរអញ្ចឹងខ្ញុំមាន account មួយដែលខ្ញុំរករាល់ខែដែរនៅក្នុងនេះគឺជា account របស់ខ្ញុំកាលពីលើកមុនខ្ញុំបានបើកបាន$123បាននៅទីនេះ$123ឥឡូវខ្ញុំបាន$52ហើយអញ្ចឹងគ្រប់ពេលយើងគ្រប់100យើងអាចបើកបានហើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអរគុណអំពីរបៀបមួយនេះគឺខ្ញុំមកបង្រៀនអំពីរបៀប sign up នៃថា register បង្កើត account ថ្មីហើយនៅវីដេអូក្រោយយើងនឹងបង្រៀនពីរបៀបរកលុយជាក់ស្ដែងក្រោយអូខេហើយខ្ញុំសូមប្រើសូមទៅ Firefox now បងប្អូនអាច search ក្នុងនេះvớiពាក្យថា Google Admob ហើយឥឡូវយើងនឹងរៀនមួយគ្នាយើងវាយពាក្យថា Google Admob នេះយើងធ្វើមកនេះយើងឃើញ link ជាច្រើនវាអញ្ចឹងយើងអ្វីយើងត្រូវធ្វើយើងយកកន្លែង link នៅទី3ហ្នឹងគឺក៏នេះក៏បានយើងយកនេះវិញអញ្ចឹង Google Admob នៅនេះមាន option 2ដែលយើងត្រូវធ្វើទី1គឺ sign in ទី2គឺ sign up sign in គឺសម្រាប់យើងមាន account រួចហើយ sign up ចំពោះ account យើងមិនទាន់មានយើងប្រើពាក្យ sign up អូខេអញ្ចឹងបងប្អូនមាន Gmail ដាក់ Gmail បងប្អូនឡើង gmail.com សុខនេះអូខេនៅទីនេះគឺយើងមានអូខេគឺនៅកន្លែងនេះយើងដាក់ country របស់យើងមក Cambodia មិនដាក់ប្រទេសគេទេ Cambodia ហើយ time zone យើងបានមួយណាក៏បានអីទៅហើយនេះគឺយកប្រទេសអាស៊ីរបស់យើងគឺទៅដល់ប្រទេសថៃបាងកកយើងរកបូក7អូខេច្រើនពេកបូក8បូក7នេះចាកាតាបានដែរឡើងបានបាងកកអូខេគឺបាងកកទៅថៃព្រោះអត់មានភ្នំពេញទេទៅហើយខ្លួននេះយើងយកជាលុយអីគេឡើងចាំ$1ទៅ$1អូខេទៅមក agree I have read and agree to abide by the AdSense terms and conditions okay they create an account okayនេះយើងតិច yes amount solve okay តមក continue to Admobអូខេអញ្ចឹងបានសម្រេចហើយតែដោយសារយកទៅ app អីដល់មួយទេអញ្ចឹងនៅក្នុងវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបបង្កើត app
ហើយធ្វើម៉េចដើម្បីឲ្យយើងបានលុយបានយ៉ាងម៉េចទេហើយមានអីដាក់សារខាងនឹងថ្មីអូខេចឹងនៅពេលដែលយើងបង្កើតបានវានឹងមាន Google មួយទៀតដែលវាឲ្យយើង free ដែរគឺ Google AdSense google.com/adsense គឺបើ Google AdSense វានឹងមានវាបាន account មួយទៀត free ដែរអូខេmình sẽ sign in មកយើងមិនបាច់ sign up ទេព្រោះយើងដល់ពេលណាយើង sign up Admob យើងបាន AdSense free ដែរគឺលើពាក្យ sign in អូខេទៅដល់ចុះមានតែ slow ពេកអូខេបានចេញអូខេនៅពេលនេះគឺយើងដាក់ចំណុចទៅយើងមក website យើងមិនដាក់ខ្លួនដែរគេត្រូវទាមទារអត់ឲ្យ sign up ទៅយក sign in ហើយ refresh សិនហើយតែអូខេមកវិញចឹងនៅពេលដែលយើងបង្កើតគឺវាមាន AdSense មក free ដែលយើងមិនបង្កើតទេគឺនេះគឺជាខ្ញុំហើយយើងដាក់ឈ្មោះដាក់អីមកសម្រាប់នៅពេលដែលយើងដកលុយគឺស្រួលចឹងយើងអាចដាក់មក contact យើងយកនឹងហើយសម្រាប់ទូគុណរបស់យើងឈ្មោះយើងបើយើងមក address អូខេដាក់បងប្អូននៅណានៅណៃវ៉ាន់ទីស្វែងរកស៊ីលីកម្ពុជាគឺជីសម្រាប់ស្គាល់គោលបងប្អូនទៅស្គាល់គោលសាខូហើយបងប្អូនស្គាល់ហើយណាបងប្អូនស្គាល់បងប្អូនអាចវិពាកនៅកន្លែងនេះវិពាកថា Cambodia postal code បាទយើងអាចភ្នំពេញឬក៏យើងមាននៅខេត្តកណ្ដាលអីខ្ញុំដាក់ថាកណ្ដាល postal code នេះយើងនឹងមាននៅទាំងអស់អញ្ចឹងតែខ្ញុំស្គាល់ហើយមិនទៅនេះខ្ញុំដាក់តែនេះគេដល់ទៅ252សម្រាប់ code នៅក្នុងប៉ុនគុំ phone number ដាក់លេខរបស់ខ្ញុំមកsubmit អូខេចឹងបងប្អូនត្រូវចាំថាaccount មិញគឺនៅពេលដែលយើងគ្រប់$10វានឹងផ្ញើសម្បត្តិឲ្យយើងត្រូវចាំយើងអាចដូរបានអីទេអូខេវា what you want to set up link page home វាអត់មានអីទេអស់ហើយបងអូខេចឹងយើងបាន free ទី1គឺ Admob ទី2គឺ AdSense ចឹងនៅក្នុងវីដេអូក្រោយយើងនឹងរៀនជាមួយគ្នាអំពីរបៀបថ្មីដើម្បីឲ្យយើងអាចទទួលបានលុយហើយទទួលបានរបៀបណាចឹងមកឲ្យនៅក្នុងវីដេអូបាទអរគុណច្រើនសូមជម្រាបលា